OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនូវដំភាពគ្រោះថ្នាក់ចរាចរណ៍ការបើកបរថយន្តក្នុងល្បឿនយ៉ាងលឿនបណ្ដាលឲ្យទឹកបុកជាមួយនឹងរថភ្លើងពេញទំហឹងតែម្ដងក្នុងនោះគឺមានការរងរបួសធ្ងន់ចំនួន2នាក់អូហូខែពេកចំណែកនេះគឺនៅរាជធានីភ្នំពេញយើងទេគឺបរិសម្នាក់បើកបរថយន្តធន់ធំលឿនបុកជាមួយរថភ្លើងមួយពេញទំហឹងបណ្ដាលឲ្យរងរបួសធ្ងន់2នាក់ហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង1យប់ឈានចូលថ្ងៃទី21ខែតុលានៅយើងនេះតែម្ដងស្ថិតនៅតាមម្ដោយផ្លូវហាណូយស្ថិតក្នុងសង្កាត់ទឹកថ្លាខណ្ឌសាសុករាជធានីភ្នំពេញប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុគេឃើញរថយន្តកូរ៉េមួយគ្រឿងពណ៌ខៀវលាយសដឹកប្រេងឆាពេញធ្វើដំណើរតាមម្ដោយផ្លូវហាណូយក្នុងទិសដៅពីត្បូងជើងក្នុងល្បឿនលឿនលុះមកដល់ចំណុចកាត់ហេតុរថភ្លើងបានស៊ីផ្លេជាច្រើនដងហើយมันបានទម្លាក់បារ៉ាស់ហាមឃាត់ស្របពេលដែលរថយន្តបើកលឿនក៏បុករថភ្លើងពេញទំហឹងបដាលឲ្យខ្ទាតរថយន្តថយចេញជ្រុលបុកគូរថយន្ត2គ្រឿងផ្សេងទៀតនឹងចតនៅជារងការខូចខាតយ៉ាងដំណំចំណែកអ្នកបើកបរនិងអ្នករួមដំណើរគឺរងរបួសធ្ងន់ជាប់ជើងនៅក្នុងរថយន្តត្រូវបានបងប្អូនប្រជាពលរដ្ឋនៅជិតខាងហ្នឹងគឺបានជួយសង្គ្រោះនិងដឹកដាក់នឹងរថភ្លើងរថយន្តសង្គ្រោះបន្ទាន់ដឹកបញ្ជូនបរិសុទ្ធទាំងពីរនោះទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗក្រោយពេលកើតហេតុសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់រួចធ្វើការតាក់ទងទៅសមត្ថកិច្ចជំនាញការិយាល័យចរាចរណ៍ផ្លូវគោករាជធានីភ្នំពេញដើម្បីចុះមកធ្វើការវាស់វែងនិងស្ទុះយករថយន្តខាងលើទៅរសារទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកដើម្បីរងចាំដោះស្រាយទៅតាមច្បាប់នៅពេលក្រោយកញ្ញាស៊ីវីចុះអ្នកបើកបរគ្រោះថ្នាក់ដែរប្រហែលជាអ្នកបើកបរអត់ទេភ្លើងចាគឺអមែនជាអត់មានយាយខ្ញុំដឹងបាទបាទបើអ្នកបើកបរអត់ទេភ្លើងគ្រោះថ្នាក់ទៀតមិនដឹងថាយ៉ាងណាទេបាទឡាននឹងគាត់លឿនរបៀបណាទេបាទភាគច្រើនវាអត់មានទេភាគច្រើនហេតុអីបានបងប្អូនអ្នកបើកឡានហ្នឹងគាត់គិតថាអត់ទេភ្លើងពេលយប់អត់មានបាទតែយើងក៏អត់ដឹងដែរធម្មតាអត់ទេភ្លើងពេលយប់មិនដឹងថាមានអ្នកណាមកបើកបរះបិទបរះម៉ោងប្រហែលត្រូវបើកម៉ោងប្រហែលត្រូវបិទទេហើយយើងត្រូវដឹង control កន្លែងណាមានកន្លែងឆ្លងកាត់យើងត្រូវទូរស័ព្ទយើងត្រូវបោះដៃគ្នាទៅវិញទៅមក10នាទីទៀតត្រូវបិទបរះជាមិនទាន់បាទយើងត្រូវសងតង់ដូចយើងជិះកប៉ាល់ហោះអញ្ចឹង10នាទីទៀតត្រូវចោះចតអញ្ចឹងបើមិនតន់ដល់10នាទីក៏គេត្រៀមដែរគឺព្រួយគេដឹងថាកប៉ាល់ហោះនឹងចោះឥឡូវជាក់ស្ដែងអាទេសភ្លើងបាទផឹកមិញក៏ខ្ញុំជិះទៅឆ្លងកាត់ម្ដុំនឹងដែរបាទឃើញអាទេសភ្លើងមកឃើញគេដាក់ប្រាស់តាប៉ុន្តែខ្ញុំជឿថាពេលយប់ម៉ោង1ប្រហែលជាអត់មានអ្នកដាក់ប្រាស់បានរហូតដល់អបកុលបាក់បោបុកអតេភ្លើងរបៀបនេះព្រោះអតេភ្លើងវែងណាមិញវែងមែនទេបាទមើលគាត់ដឹកព្រេងទៀតបើទៅបាទដឹកព្រេងឆាពេញតែម្ដងបាទមើលខ្លាំងមែនទេណានេះហើយអត់ប្រយ័ត្នប្អូនប្អូនគាត់ដឹកព្រេងឆាទៀតនឹងដឹកព្រេងឆាមែនម្សៅទឹកទឹកម្សៅនាំចូលពីខាងកើតទេប្រេងឆាប្រេងឆាបាទហើយក្នុងនោះផងដែរគិតថាវាត្បិតតែយប់មែនប៉ុន្តែយើងគួរតែរក្សានៅលំនឹងល្បឿនណាចាយើងបើកល្មមទៅព្រោះថាយើងមើលឃើញអញ្ចឹងយើងជីល្មមក៏មិនផាជាគ្រោះថ្នាក់ដល់ប៉ុណ្ណឹងដែរអញ្ចឹងគាត់អាងតែយប់ជ្រៅអញ្ចឹងគាត់បើកលឿនបាទអាងតែយប់ជ្រៅបើកលឿនបុកអញ្ចឹងទៅបុកអត់ទេភ្លើងទៅប៉ុន្តែលោកគ្រូក៏មកធ្វើអញ្ចឹងបងប្អូនប្រិយមិត្តយើងណាអ្នកបើកបរពេលយប់ហើយសូវគាត់ស្វឹងទៀតមើលទៅបាទ